បាទឡានបាទប៉ុណ្ណេះបាទទេគាត់យកទៅធ្វើកន្លែងផ្សេងដឹងកន្លែងណាទេឡានលិចប្រេងមកជុំនេះណាលិចប្រេងមកជុំហើយដល់ពេលឲ្យគាត់ធ្វើគាត់បិទតែរេងក្រសបាត់លើទេហើយឡាននៅលិចដែរបាទឥឡូវបិទចូលនេះឥឡូវយើងបិទចូលនឹងការងារតែប៉ុណ្ណឹងឯងបាទមិនត្រឹមប៉ុណ្ណឹងគាត់ដូរបូមទៀតបូមដាក់ឈុះទៀតស៊ូបូមយេបូមបាទហើយឡានចាស់ទេឡានចាស់ប៉ុន្តែបើអត់បានរបស់ល្អប្រើគឺអត់សុខចិត្តហ្មងទៅទិញឃ្លោងមកយេទិញឃ្លោងគឺថាស៊ីនជូនគាត់តែម្ដងបាទណាស៊ីនមកអញ្ចឹងវាតម្លៃសមរម្យហើយរបស់ល្អដាក់ជូនទៀតគេធ្វើក៏ចំណេញខ្ញុំធ្វើក៏ចំណេញតែគេចំណេញលើសខ្ញុំអាហ្នឹងជារឿងផ្សេងបាទតែរបស់ល្អគឺត្រូវតែដាក់របស់ល្អជូនគ្នាបាទអរគុណច្រើនបាទចឹងបងប្អូនត្រូវការរបស់ស៊ីនម៉ាច់ស៊ីនហ្នឹងបងត្រូវការរបស់ល្អជប៉ុនចំអីមកបាទតម្លៃសមរម្យបាទ។